បាទលោកនាងជាទីមេត្រីតាកតងទៅនឹងដំណើររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅបូរីញូវយ៉កនោះនៅថ្ងៃនេះអ្នកដឹកនាំបាតកម្មប្រឆាំងវត្តមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងកិច្ចប្រជុំកំពូលអង្គការសហប្រជាជាតិកាលពីចុងសប្តាហ៍មុនស្នើឲ្យមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសកម្ពុជាធ្វើការកែតម្រូវព័ត៌មានដែលលើកឡើងថាមានពលរដ្ឋខ្មែរអាមេរិកតែចំនួន2ឬ3នាក់តែប៉ុណ្ណោះដែលបានធ្វើបាតកម្មនៅមុខអគារអង្គការសហប្រជាជាតិបាទសំណើនេះបន្ទាប់ពីលោកកៅកំហួនអគ្គលេខាធិការនៃក្រសួងការបរទេសកាលពីថ្ងៃ29កញ្ញាថ្លែងប្រាប់អ្នកកសែតថានៅព្រលានយន្តហោះអន្តរជាតិថាពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រឡប់ទៅកម្ពុជាវិញនោះថាបាតកម្មប្រចាំលោកហ៊ុនសែននោះមិនមែនជាមហាបាតកម្មឡើយមន្ត្រីគណៈកម្មការរៀបចំបាតកម្មលោកទួយវិបុលបញ្ជាក់ថាបាតករដែលចូលរួមបាតកម្មនោះមានចំនួនប្រមាណពី500ទៅ200នាក់មិន2 3នាក់ដោយលោកកៅកំហួនមានប្រសាសន៍នោះឡើយបាទនៅក្នុងព្រឹត្តិការណ៍បាតកម្មនៅឯបារីញូវយ៉កនោះអ្នកយកព័ត៌មានរបស់វិទ្យុអាស៊ីសេរីនិងអ្នកយកព័ត៌មានរបស់វិទ្យុសម្លេងសហរដ្ឋអាមេរិកលោកម៉ែនកំសេងក៏បានទៅយកព័ត៌មាននៅទូនោះដែរបាទដើម្បីបញ្ជាក់រឿងនេះខ្ញុំបានណាត់ជួបដើម្បីឲ្យលោកទាំងពីរឡើងមករៀបការមួយចំនួនអំពីអ្វីដែលលោកបានឃើញបាទជាដំបូងនេះខ្ញុំចង់ជម្រាបសួរលោកម៉ែនកំសេងដែលជាអ្នកយកព័ត៌មានរបស់វិទ្យុសម្លេងសហរដ្ឋអាមេរិកដែលយើងភ្ជាប់តាមខ្សែទូរស័ព្ទសូមជម្រាបសួរជាមុនសិនបាទលោកម៉ែនកំសេងបាទបាទសូមជម្រាបសួរលោកជុនច័ន្ទបតបាទបាទលោកម៉ែនកំសេងខ្ញុំបានឃើញវីដេអូរបស់លោកនៅពេលដែលលោកទៅយកព័ត៌មានអំពីព្រឹត្តិការណ៍បាតកម្មនៅក្នុងនៅបូរីញូវយ៉កនោះហើយឃើញលោកមានឈរនៅមុខក្រមបាតកោអីនឹងផងលោកទៅរកមនុស្សពីណាមកដើម្បីឲ្យមកឈរពីក្រោយលោកនឹងនៅពេលដែលតំណាងរដ្ឋាភិបាលថាមាន12លេខនោះតើបាតកោនឹងមែនទេឬមួយលោកប្រឌិតដែរគួរជឿនៅណាគួរជឿលោកកៅកំហួនឬមួយគួរជឿលោកម៉ែនកំសេងបាទសុំជឿបាទលោកច័ន្ទបុតខ្ញុំតើចង់បញ្ជាក់ចេះបាទប្រហែលជាអ្នករៀបចំអាចនឹងធ្វើការកែតម្រូវមកខ្ញុំដែរឬក៏យ៉ាងម៉េចព្រោះអីខ្ញុំបានសួរទៅអ្នករៀបចំហ្នឹងគាត់ថាមានប្រហែលជា600ទៅ700នាក់ណាប៉ុន្តែអ្វីដែលខ្ញុំមើលឃើញផ្ទាល់ភ្នែកពេលដែលខ្ញុំទៅដល់កន្លែងហ្នឹងគឺខ្ញុំមើលទៅឃើញប្រហែលជាមានជា500ទៅ600នាក់ទេអញ្ចឹងណាបាទគឺมันអាចច្រើនដល់700ទេដូច្នេះយើងជាអ្នកសារព័ត៌មានយើងឃើញបណ្ដាយើងថាប៉ុណ្ណឹងក៏ប៉ុន្តែអ្វីដែលយើងត្រូវដឹងគឺកន្លែងនោះជាកន្លែងចំហកន្លែងចំហដូច្នេះមានខ្លះគាត់ដែរចេញគាត់ដែរចូលអញ្ចឹងដូច្នេះអាចនឹងដូចអ្នករៀបចំគាត់និយាយមែនក៏ប៉ុន្តែពេលដែលខ្ញុំទៅនោះគឺអ្នកខ្លះគាត់សម្រាកពីព្រោះបាតកម្មនោះរយៈពេល5ម៉ោងបាទពីម៉ោង10ព្រឹករហូតដល់ម៉ោង3រសៀលអញ្ចឹងដូច្នេះមនុស្សម្នាក់មិនអាចឈរនៅកន្លែងមួយនោះគឺ5ម៉ោងជាប់ទេអញ្ចឹងគាត់ចេញចូលជារឿងរបស់គាត់គាត់ថាខ្ញុំរីកានៅកន្លែងកើតហេតុនោះផងខ្ញុំចូលទៅក្នុងសហការរបស់អង្គការសហជីវជាតិផងដូច្នេះខ្ញុំពេលដែលខ្ញុំចេញមកវិញខ្ញុំឃើញគឺចំនួនប្រហែលជាខ្ទង់500ទៅ600នាក់បាទបាទខ្ញុំចង់ងាកមកលោកយុនសមៀនដែលលោកអញ្ជើញទៅដែរពីខាងវិទ្យុអេស៊ីស្រីលោកឃើញយ៉ាងម៉េចដែរគួរជឿលោកទេបាទលោកកិនចាំបាត់បាទអរគុណបាទពេលដែលខ្ញុំទៅដល់បរិយាយកនោះពេលប្រមាណម៉ោង10និង30នាទីហើយពជាពរដ្ឋពេលនេះខ្ញុំទៅដល់នោះមានប្រមាណប្រហែលជា200នាក់ទៅហើយហើយពជាពរដ្ឋហ្នឹងបន្តចូលរហូតទៅដល់ដែនទីលាននៅមុខបរិយាយកដែលប៉ូលីសគេដាក់ហើយហ្នឹងគឺពេញតែម្ដងពេលដែលពេញទៅបាតកោហ្នឹងក៏ហក់ទៅយកកន្លែងមួយផ្សេងទៀតគឺកន្លែងសម្រាប់បាតកោផ្សេងទៀតហើយទីកន្លែងនោះក៏ពេញទៀតអញ្ចឹងទៅអញ្ចឹងកន្លែងដែលគេបំរុងទុកឲ្យហ្នឹងអត់គ្រប់ទេពេញហើយទៅយកកន្លែងដទៃទៀតបាទពេញហើយហៀទៅដល់ខាងក្រោយទៀតបាទបាទខ្ញុំចង់សួរលោកទាំងពីរលោកណាមួយឆ្លើយក៏បានដែរលោកម៉ែនកំសេងក៏បានលោកយុនសមៀនក៏បានថាតើអ្នកដែលមកចូលរួមហ្នឹងជាអ្នកណាជាសមាជិករបស់គណៈបកសង្គ្រោះជាតិឬមួយក៏គណៈបកសង្គ្រោះជាតិផងខាងណាផងសូមចាប់ផ្ដើមដោយលោកម៉ែនកំសេងបាទបាទជាសំណួរល្អហើយជាសំណួរជាព្រឹត្តិការណ៍ដែលខ្ញុំនៅទីនោះផ្ទាល់ពេលដែលមានការរៀបចំហ្នឹងគឺមានអ្នកចូលរួមហ្នឹង
mean mình hẹn nữa còn lực bẹ mũ cái nắp sang khối chiết hay nè riết chấm nó cứ lục tu cái bò nó quạt bàn bạc cá tôm đòn quạt thả tu bây giờ ở lục chiết nè control cái nắp sang khối chiết còn bên tai xô mình ta đọc mũ tránh chắc bạn đi thả ruồi bạt tạc cam bên này cứ chiết bạt tạc cam mình mang chiết trung tri là bò cái nắp bạt tê này cứ chiết vậy đây sầm đây là bò nè riết chấm quạt bạc cá bạt nè để châu rúm nó khi em lên tin phụ tỏ hay đây lại nè châu rúm cứ dương này làm việc này dương score kia nó bị chán hay là phụ từ từ Washington Maryland Virginia này dương score kia chán miền nè châu rúm mà chấm nôn nó cứ mình mang chiết sầm chức là bò cái nắp bạt នៅយោបាយទេគឺគាត់គឺជាពលរដ្ឋខ្មែរអាមេរិកខាងធម្មតាព្រោះពលអ្នកខ្លះហ្នឹងនៅវើជីនីយើងឃើញគ្នារដ្ឋថ្ងៃគួចហ្នឹងមិនមាននៅនេការទៅរកគណៈបកណាទេហើយនៅអ្នកដែលជាសមាជិកគណៈបកហ្នឹងគឺមានមែនមានកប៉ុន្តែដូចខ្ញុំបាននិយាយពីខាងដើមគឺអ្នករៀបចំហ្នឹងក៏ប្រកាសថាមិនអាចយកនៅនេការលោកមកចូលក្នុងបាតកម្មនេះទេគឺសូមមានមួយឬក៏មានអាចបោះចេញគឺជាសម្ភារៈសម្ភារៈធម្មតាបាទអរគុណលោកកំសែងលោកជឿនសមានត
សង្កេតឃើញហើយសាកសួរផ្ទាល់ហ្នឹងអ្នកខ្លះមកពីរដ្ឋ Ohio North Carolina Florida មួយចំនួនអ្នកខ្លះហ្នឹងបើកឡានរហូតទៅដល់22ម៉ោងឯណោះហើយក៏មានប្រសង់ដែលយើងស្គាល់ថាប្រសង់បច្ចេកទេសហ្នឹងគឺលោកប្រសង់លួនសវ៉ាតហើយនិងប្រសង់មួយចំនួនទៀតបាទបាទអរគុណលោកម៉ែងកំសែងខ្ញុំបាទដឹងថាលោកក៏បានទៅចូលរួមក្នុងពិធីមួយដែលផ្សារព័ត៌មាននានាផ្សាយថាជាពិធីជួបជុំនៃអ្នកគាំទ្ររបស់គណៈបកប្រជាជនកម្ពុជាឬក៏អ្នកគាំទ្រលោកហ៊ុនសែនដែរលោកអាចរៀបរាប់ផងបានទេពីចំនួននៃអ្នកដែលចូលរួមនឹងហើយលោកខ្លួនឯងនឹងអាចមានសិទ្ធិចូលរួមបានដោយស្រួលបួលដែរទេបាទសូមជឿបាទសំណួរល្អដែរដើម្បីដូចថាធានានៅការរីកាព័ត៌មានឲ្យមានតលយៈភាពខ្ញុំបានដឹងអំពីកម្មវិធីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ជួបជាមួយនឹងអ្នកគាំទ្រឬក៏បងប្អូនខ្មែរនៅសហរដ្ឋអាមេរិកខ្ញុំចង់បញ្ជាក់តាមនឹងតិចលោកមុននឹងខ្ញុំឆ្លើយសំណួររបស់លោកគឺបើសិនជាយើងប្រើពាក្យថាអ្នកដែលចូលរួមនេះជាសមាជិកគណៈបកប្រជាជនខ្ញុំថាអត់ត្រឹមត្រូវទេបើប្រើត្រឹមពាក្យថាជាអ្នកគាំទ្រនឹងអាចត្រូវខ្លះក៏ប៉ុន្តែក៏មិនត្រូវទាំងស្រុងដែរព្រោះអ្នកដែលទៅខ្លះនោះមិនមែនជាសមាជិកទេហើយក៏អ្នកខ្លះនោះទើបទៅជាលើកទី1ទេបាទត្រឡប់មកសំណួររបស់លោកវិញគឺខ្ញុំសូមសួរចំណុចនេះបញ្ជាក់ឲ្យច្បាស់បន្តិចលោកអ្នកដែលចូលរួមនឹងមិនប្រកាសថាជាអ្នកគ្រប់គ្រងលោកហ៊ុនសែនឬគ្រប់គ្រងរបស់គណៈបកប្រជាជនកម្ពុជាទេអញ្ចឹងគាត់ចូលធ្វើអីគាត់លោកបានជួបអ្នកណាខ្លះដែលខ្ញុំប្រាប់ពីថាជាអ្នកប្រាប់ពីថាមិនមែនជាសមាជិកមិនមែនជាសមាជិកគណៈបកប្រជាជនទេបើយើងប្រាប់ពីទាំងថាអ្នកគ្រប់គ្រងហ្នឹងគឺយើងអាចនឹងត្រូវខ្លះក៏ប៉ុន្តែក៏វាមិនត្រូវទាំងស្រុងដែរព្រោះអ្នកខ្លះនោះគាត់ជាប្រជាពលរដ្ឋខ្មែរអមេរិកដែលគាត់ចង់ទៅដឹងអំពីសភាពការប្រទេសខ្មែរពីលោកនាយករដ្ឋមន្ត្រីប៉ុណ្ណឹងទេបាទចង់ទៅចូលរួមដើម្បីស្ដាប់ឮមិនមែនប្រកាសថាទៅគ្រប់គ្រងទេបាទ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 ដូច្នេះខ្ញុំបានទៅពេលដែលខ្ញុំទៅដល់ហ្នឹងគឺនេះជាកម្មវិធីគេហៅថាកម្មវិធីឯកជនរបស់គណៈបកប្រជាជនឬក៏របស់ខាងស្ថានបេសកកម្មខ្មែរនៅការសហប្រជាជាតិរៀបចំខ្ញុំបានចូលទៅដំបូងអ្នកយាមហ្នឹងគាត់គាត់ឃើញខ្ញុំគាត់ឲ្យខ្ញុំចូលទៅដល់ក្នុងហើយស្រាប់តែមកស្ទុះក្រោយមកហ្នឹងគឺមានគិតថាអ្នករៀបចំបើគេឃើញខ្ញុំគេស្គាល់ខ្ញុំគេក៏ឲ្យអ្នកយាមទៅទាញខ្ញុំពីក្នុងនឹងអញ្ជើញខ្ញុំចេញពីក្នុងបន្ទប់នោះវិញគឺខ្ញុំទោះបីជាខ្ញុំសូមអន្តរាគមន៍ពីខាងលោកតំណាងអចិន្ត្រៃយ៍ក៏ដោយពីស្ថានទូតក៏ដោយក៏គេថាគេមិនឲ្យខ្ញុំចូលទេហើយគេអញ្ជើញខ្ញុំចេញទោះបីជាគេអញ្ជើញខ្ញុំចេញក៏ខ្ញុំបានមិនដែរចេញពីកន្លែងនេះគឺខ្ញុំគាត់ឲ្យចេញពីបន្ទប់នោះខ្ញុំនៅអង្គុយខាងក្រៅដើម្បីខ្ញុំរងចាំសម្ភាសជាមួយនឹងអ្នកដែលចូលរួមនឹងអំពីខ្លឹមសារដែលគេបាននិយាយជាមួយលោកនាយករដ្ឋមន្ត្រីនឹងបាទហើយលោកជួបសម្ភាសជាមួយគេគេនិយាយថាមិនខ្លះដែរបាទគេសម្ភាសនោះគឺដូចបានជាខ្ញុំដឹងនោះគឺដោយថាអ្នកខ្លះគាត់និយាយថាជាលើកទី1ទេដែលគាត់មកស្ដាប់ហើយអ្នកខ្លះនោះគឺ36ឆ្នាំហើយគាត់មិនដែលបានដឹងពីសភាពការស្រុកខ្មែរទេគាត់មិនដែលស្ដាប់ព័ត៌មានខ្មែរផងគាត់មិនទាន់ស្គាល់ខ្ញុំជា VOA នឹងអ្នកណាអីចឹងផងដល់អញ្ចឹងទៅបានជាខ្ញុំដឹងរឿងហើយអ្នកខ្លះនោះក៏គាត់មកនោះដើម្បីចង់ដឹងថាតើជំហរនៃការដោះស្រាយនឹងយ៉ាងម៉េចហើយគាត់បាននិយាយយ៉ាងច្បាស់នៅក្នុងបទសម្ភាសជាមួយខ្ញុំគាត់ថាគាត់មិនគ្រប់គ្រងអ្នកណាទេគឺគាត់ចង់ឲ្យតែខ្មែររួមរុំគ្នាបើហើយអ្នកខ្លះទៀតក៏យើងឃើញថាគាត់ជាបុគ្គលិករបស់ស្ថាប័នមួយចំនួនដែលជាអ្នកធ្វើការมันមាននានាការនយោបាយទេហើយខ្ញុំក៏បានជួបក្រោយធ្វើការនៅពេលក្រោយមកទៀតក៏គេបានបញ្ជាក់ប្រាប់ឲ្យខ្ញុំដឹងយ៉ាងដែរបាទចំនួនអ្នកចូលរួមវិញប្រមាណដែរចូលទៅស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះបាទ
បាទដោយសារនេះជាបន្ទប់ដែលស្រួលរាប់ពួកមនុស្សចូលយើងចេញចេញចូលយើងដឹងនោះគឺប្រហែលជាខ្ទង់210អ្នកឬក៏200អ្នកជាងបន្តិចបាទខ្ទង់ប៉ុណ្ណឹងបាទបាទអរគុណលោកម៉ែនកំសែងខ្ញុំចង់សួរសំណួរមួយទៀតឬសូគេថាការដែលមកធ្វើជួជាការជួស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ដោយមកធ្វើបាតកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅឯក្រៅឯនេះក៏ដោយចុះសិតតែជាអ្នកដែលគេជួលមកអីនឹងលោកមានបានដឹងតំណែងនេះទេខាងណាជួលខាងណាមិនជួលអ្នកណាស្ម័គ្រចិត្តអ្នកណាមិនស្ម័គ្រចិត្តមានដឹងជាពីនឹងទេបាទបាទខ្ញុំនិយាយដោយត្រង់ជំរាបលោកច័ន្ទបតគឺរឿងអ្នកណាជួលអ្នកណាមិនជួលរវាងអ្នករៀបចំបាតកម្មទាំងពីរនោះគឺខ្ញុំអត់ដឹងទេហើយនឹងខ្ញុំក៏ខកចង់បញ្ជាក់ចេះក្នុងនាមជាអ្នកសារព័ត៌មានគឺគួរតែយើងកុំផ្ដោតទៅលើតួលេខនឹងខាងពេកបាទសត្វថាពិបាលក៏ដោយយើងត្រូវគិតថាតើអ្វីដែលប្រជាពលរដ្ឋនឹងមកតវ៉ាហ្នឹងតើវាខ្លឹមសារនៃការតវ៉ាហ្នឹងតើដូចអ្វីដែលគាត់បានលើកឡើងទីតើជាការដែលគាត់យកមកតវ៉ាហ្នឹងជាការពិតឬបំភ្លឺឧទាហរណ៍ដូចជាគាត់សុំឲ្យតុលាការឯករាជ្យតើតុលាការនឹងឯករាជ្យហើយឬនៅគាត់សុំឈប់ឲ្យរឹបអង្គយុដីប្រជាពលរដ្ឋតើនៅមានការរឹបអង្គយុដីប្រជាពលរដ្ឋឬនៅគាត់សូមឲ្យគ្រប់តម្លៃស្ត្រីតើនៅមានការគ្រប់តម្លៃស្ត្រីនៅប្រទេសកម្ពុជាខ្ញុំថាគួរតែផ្ដោតទៅលើចំណុចអស់ហ្នឹងដែលជាខ្លឹមសាររបស់គាត់ទោះបីជាគណៈបកប្រជាជនលើកឡើងគឺឬក៏អ្នកតវ៉ានៅខាងក្រៅលើកឡើងនេះគឺជាអ្វីដែលផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋខ្មែរនៅប្រទេសកម្ពុជានោះបាទបាទអរគុណប្រជាជនកាលការដែលរាប់តួលេខហ្នឹងដើម្បីបញ្ជាក់ថាតើមានមនុស្សប្រមាណដើម្បីគ្រប់គ្រងឬប្រឆាំងបាទឥឡូវខ្ញុំសូមងាកទៅលោកយុនសុមានវិញម្ដងលោកជ្រាបយ៉ាងណាដែរទីអំពីរឿងដែលមានអ្នកជួលមកឬមួយអ្នកមិនជួលអីហ្នឹងបាទបាទតាមសង្កេតទៅมันមានដូចជាការជួលអីទេចំពោះបាតកោនៅមុខបរិយាយកនោះហើយខ្ញុំសូមបញ្ជាក់ផងដែរថានៅពេលដែលធ្វើបាតកម្មនោះប្រតិភូលោកនាយករដ្ឋមន្ត្រីពេលសម្រាប់ពីកិច្ចប្រជុំនោះក៏បានដើរចេញមកដែរហើយគាត់ជួលអីបាតកោហ្នឹងក៏ឃើញដែរឃើញទៅពួកគាត់កាន់តែសែកឬថែមទៀតអ្នកខ្លះឡើងលបងផងស្រែកឲ្យមានបដាហើយលោកនាយករដ្ឋមន្ត្រីក៏បានលើកដៃជាសញ្ញាដែលបានដាក់ទៅបតកអញ្ចឹងមន្ត្រីរដ្ឋាភិបាលគួរតែបានឃើញចំនួនបតកច្បាស់លាស់ឲ្យបានបាទសូមសួរលោកទាំងពីរសំណួរចុងក្រោយទេលោកម៉ែនកំសែងមានបានឃើញលោកកៅកំហួតទេបាទបាទនៅកន្លែងបាតកម្មនេះខ្ញុំអត់ឃើញទេព្រោះដូចខ្ញុំបានជម្រាបលោកអញ្ចឹងគឺខ្ញុំនៅមើលកន្លែងបាតកម្មមកខ្ញុំទៅចូលទៅក្នុងមជ្ឈមណ្ឌលព័ត៌មាននេះដើម្បីតាមដាននៅការងាររីកាអំពីកិច្ចប្រជុំធំនឹងផងបាទបាទជួយលោកយុនសមៀនវិញបាទខ្ញុំនៅពីក្រោយបាតកោប៉ុន្តែបាតកោស្រែកថាលោកនាយករដ្ឋមន្ត្រីលើកដៃហើយគាត់ស្រែកកាន់តែខ្លាំងឡើងទៅបាទបាទអញ្ចឹងសូមអរគុណលោកទាំងពីរដែលបានបកស្រាយអំពីការចូលរួមធ្វើបាតកម្មឬមួយក៏ការចូលរួមស្ដាប់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅឯបូរីញូវយ៉កកាលពីចុងសប្ដាហ៍នេះបាទសូមអរគុណសូមជម្រាបលាទៅត្រឹមនេះបាទសូមជម្រាបលាលោកជំនាញបាទ